ម៉េចក៏ជានាងទៅវិញជាខ្ញុំយ៉ាងម៉េចទៅថ្ងៃនេះផ្កាថ្មមិនស្រួលខ្លួនក្នុងនាមជាបងប្អូនធន់នឹងគ្នាខ្ញុំត្រូវជួយការងារផ្កាថ្មអញ្ចឹងហើយចង់តែងផ្កា